បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៀតហើយថ្ងៃនេះបាទខ្ញុំមានវីដេអូខ្លីមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីការ install នៅកម្មវិធី Chrome នៅលើ desktop ដើម្បីធ្វើការ sign in នៅ Gmail ផ្សេងគ្នាមានន័យថាយើងបើកកម្មវិធី Chrome បាន2 3នៅលើ desktop បានមិនបាច់ចាំធ្វើការ sign out ដូចជាក្នុង computer របស់ខ្ញុំបាទនេះគឺមានកម្មវិធី Chrome ជាច្រើននៅលើនឹងបាទហើយចំពោះការ install នេះគឺវាមានភាពងាយស្រួលទេគឺដំបូងបងប្អូនចូលទៅកាន់Google នៅពេលដែលបងប្អូនចូលទៅកាន់ Google រួចហើយគឺបងប្អូនចូលទៅកន្លែងរូបភាពនឹង Google របស់បងប្អូនហ្នឹងយើងคลิกមកបន្ទាប់មកគឺវាមានពាក្យថា add ហើយនឹងចំពោះ Gmail ដែលខាងលើនេះគឺខ្ញុំបាន add រួចរាល់ហើយអញ្ចឹងបងប្អូនចុចពាក្យ add មកបាទនៅពេលដែលបងប្អូនចុចពាក្យ add ហើយគឺវានឹងលោតមកផ្ទៃបែបនេះគឺកន្លែងដែលយើងត្រូវការដាក់ឈ្មោះ add person យើងធ្វើការដាក់ឈ្មោះហើយយើង select ជ្រើសរើសរូបភាពណាមួយដែលយើងតំណាងឲ្យផ្ទាំងនៅ logo របស់ Gmail របស់យើងហើយនៅផ្ទៃខាងឆ្វេងដែលគ្រីសពាក្យថា create desktop shortcut ហ្នឹងគឺជាដំបូងគឺវាអត់មានទេមានន័យថាអត់មានគ្រីសទេគឺយើងធ្វើការគ្រីសគឺឥឡូវដំបូងយើងធ្វើការដាក់ឈ្មោះសិនគឺខ្ញុំសូមធ្វើការដាក់ឈ្មោះ Gmail របស់ខ្ញុំដើម្បីធ្វើការចំណាំបាទហើយចំពោះដែលបងប្អូនមិនទាន់បានចុច like និងចុច subscribe នៅ channel ខ្ញុំបាទសូមចុច like និង subscribe channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗបាទខ្ញុំធ្វើការដាក់ឈ្មោះបងប្អូនចង់ដាក់ឈ្មោះក៏បានដែរស្រេចតែបងប្អូនអញ្ចឹងខ្ញុំ select គ្រីសសញ្ញាគ្រីសកន្លែងរង្វង់មូល4ជ្រុងនឹងមួយ sorry រង្វង់4ជ្រុងហ្នឹងបាទបន្ទាប់ពីយើងគ្រីសហើយគឺយើងធ្វើការជ្រើសរើសនៅ logo មានន័យថាយើងអាចជ្រើសរើស logo មួយណាក៏បានដែលយើងពេញចិត្តអញ្ចឹងខ្ញុំ click មួយបន្ទាប់មកខ្ញុំធ្វើការ add បាទនៅពេលដែលខ្ញុំធ្វើការ add ហើយគឺវាលោតមកផ្ទៃបែបនេះអញ្ចឹងយើងដាក់ get start គឺយើងអត់មាន sign in ទេគឺយើងចុច get start បន្ទាប់មកទៀតយើងចុចពាក្យ next បន្ទាប់មកទៀតបងប្អូនចុចពាក្យ next បន្ទាប់មកគឺយើងចុចពាក្យ skip បាទនៅពេលដែលចុចពាក្យ skip យើងចុចពាក្យ continue បាទនៅពេលដែលយើងចុចពាក្យ continue ហើយគឺយើងធ្វើការsign in នៅ Gmail របស់យើងបាទខ្ញុំវាយ Gmail របស់ខ្ញុំចូលដើម្បី connect ជាមួយនឹង Google Okay sorry ខុសតោះមកយើងចុចបញ្ជូនបាទនៅពេលដែលយើងចុចបញ្ជូនហើយគឺទាមទារនៅ password អញ្ចឹងខ្ញុំបាទធ្វើការដាក់ password បាទគឺបើយើងចុច click កន្លែងហ្នឹងគឺមានន័យថាយើងបង្ហាញនៅប៊ូតុងpassword ឲ្យគេឃើញតែយើងមិនបាច់ទេគឺ hide តែម្ដងទៅយើងមិនបាច់ដាក់ទេគឺយើងធ្វើការ log in នៅ password ហើយចំពោះ password សូមបងប្អូនចាំអូខេឥឡូវយើងចុចបញ្ជូនឬក៏យើង enter នៅក្នុង computer បាទអូខេហើយបន្ទាប់មកទៀតគឺបងប្អូនកន្លែងពាក្យថាបញ្ជាក់គឺយើងធ្វើការចុចពាក្យបញ្ជាក់មកអូខេនេះយើងចុចបញ្ជាក់ហើយគឺវាលោតមកផ្ទៃបែបនេះគឺយើងចុចយកពាក្យថា yes I'm in បាទនៅពេលដែលយើងចុចមកបែបហ្នឹងគឺអូខេនេះវាលោតមកកម្មវិធី Chrome មានន័យថា Google account Google Chrome មួយទៀតដែលបងប្អូនបានធ្វើការsign in នេះដោយសារតែ Gmail របស់ខ្ញុំគឺមានស្រាប់អញ្ចឹងកន្លែងនេះខ្ញុំធ្វើការ log ចូលហើយឥឡូវនេះខ្ញុំបង្ហាញជូនមួយទៀតដើម្បី
កុំឲ្យបងប្អូនថាវាលឿនពេកឬក៏យ៉ាងណាអញ្ចឹងណាបាទអញ្ចឹងខ្ញុំធ្វើការ add ម្ដងទៀតខ្ញុំចុចពាក្យ add បន្ទាប់មកទៀតនៅពេលយើងចុច add ហើយគឺធ្វើដូចមុនដដែលទេបងប្អូនគឺអត់មានអីពិបាកទេគឺមានភាពងាយស្រួលមែនតើហើយយើងងាយស្រួលក្នុងការយើង log Gmail មើលចង់និយាយថា search ក្នុង YouTube ផ្សេងគឺយើងអត់ត្រូវការចុច tab មានន័យថាយើងត្រូវការ sign in sign out ម្ដងទៀតបាទឥឡូវខ្ញុំជ្រើសរើសរូបភាពមួយដើម្បីជា logo របស់ខ្ញុំបាទអញ្ចឹងខ្ញុំធ្វើការ click មួយហើយកន្លែង គ្រីសហ្នឹងគឺសូមបងប្អូនបើសិនជាវាអត់មានឃើញគ្រីសគឺយើងត្រូវតែគ្រីសអត់ចូលខ្ញុំចុចពាក្យ add បាទនៅពេលដែលខ្ញុំចុចពាក្យ add រួចហើយគឺវាលោតមកផ្ទៃដដែលទេបាទគឺបងប្អូនចុច get start នៅពេលដែលបងប្អូនចុច get start ចុចពាក្យថា next បន្ទាប់មកទៀតគឺយើងចុចពាក្យថា next អូខេបន្ទាប់មកយើង skip បាទបន្តមកទៀតគឺយើងចុចពាក្យថា continue នៅពេលដែលយើងចុចពាក្យ continue ហើយគឺវានឹងលោតមកផ្ទៃបែបនេះដើម្បីឲ្យបងប្អូនចុចបញ្ជាក់ទៅក្នុង Gmail បាទគឺយើងត្រូវ log Gmail របស់បងប្អូននេះខ្ញុំសូមបដូរមកភាសាអង់គ្លេសបន្តិចគឺវាអត់លោតទេគឺខ្ញុំបដូរមកនេះវាឲ្យព្យាយាមត្រាយតែខ្ញុំអត់ធ្វើការបដូរទេគឺខ្ញុំ log Gmail ខ្ញុំចូលតែម្ដងបាទខ្ញុំធ្វើការ log Gmail របស់ខ្ញុំបន្តទៀតបាទចំពោះបងប្អូនដែលមិនទាន់បានចុច like និងចុច subscribe នៅ channel ខ្ញុំបាទសុផាត់រៀបសូមចុច like និង subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីហើយរាល់វីដេអូទាំងអស់បើសិនជាមានចម្ងល់ឬក៏បញ្ហាណាមួយដែលបងប្អូនមិនទាន់ច្បាស់បងប្អូនអាច comment ខាងក្រោមវីដេអូរបស់ខ្ញុំបាទខ្ញុំធ្វើការ log password អូខេគឺខ្ញុំសរសេរ password គឺយើងមិនបាច់បង្ហាញទេព្រោះវាជាផលប្រយោជន៍មានន័យថាជាបោះកម្មសិទ្ធិរបស់យើងបាទនៅពេលដែលលោតផ្ទៃមកបែបនេះគេដាក់ការពារគណនីរបស់អ្នកនៅគេចាក់កុនសលអញ្ចឹងយើងបញ្ជាក់មកបើយើងចង់អាប់ដេតយើងមិនបាច់អាប់ដេតទេយើងបញ្ជាក់មកគឺអូខេយើង select ពាក្យថា yes am in នឹងមកជាការស្រេចបាទហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ដែលចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយខ្ញុំសូមអរគុណសូមជម្រាបលាបាទ